ហនប្រមូលទៅសាមានគុណអចារ្យព្រះសម្មាសម្ពុទ្ធជាគ្រូសង្ឃសម្បារមីសាមរៀងជាលោបានទូសែលំលែទេព្រះអតញ្ញាទេបោវាមកហាទេព្រះសារីបន្ទោបង្ហុនផ្នែកបញ្ញាទេសន្ទិសាអរហន្តាខន្ធំព្រះព្រះសា
Yeah, hello.